បាទក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការរៀបហុងស៊ុយមុខផ្ទះបងប្អូនចឹងបងប្អូនមើលណាខាងស្ដាំខាងឆ្វេងទៅតែមានដើមទាំង3ហ្នឹងដើមឫស្សីទៅទឹមហើយនឹងដើមដូងអូខេចឹងជ្រុងខាងឆ្វេងត្រូវតែមានបងប្អូនណាអត់មានតែម្ដើមអត់មានតែម្ដើមចឹងទេត្រូវតែមាន3ហើយខាងស្ដាំក៏ចឹងដូចគ្នាបងប្អូនណាត្រូវតែមាន3ដូចគ្នាហើយផ្នែកខាងជ្រុងនៃផ្ទះបងប្អូនអាចដាក់អានេះយើងមានសសរ4អញ្ចឹងយើងដាក់សសរ2ខាងឆ្វេងក៏បានហើយកដានេះក៏បានបងប្អូនណានេះទួយស្ដេចតោបងប្អូនអញ្ចឹងគឺបែបហ្នឹងណាអញ្ចឹងការរៀបចំមុខផ្ទះគឺយើងត្រូវតែរៀបចំឲ្យត្រឹមត្រូវអញ្ចឹងបាទបងប្អូននេះគឺជាមុខផ្ទះរបស់យើងឥឡូវនេះយើងមានត្រឹមតែដើមស្័យទេបងណាអញ្ចឹងយើងត្រូវតែមានដើមដូងនិងដើមទទឹមមួយទៀតដើមទទឹមគឺបែបនេះបងណាគឺបងប្អូនទាំងអស់គ្នាមើលដើមទទឹមអញ្ចឹងដោយសារផ្ទះគាត់ហ្នឹងគឺមានដើមទទឹមហើយផ្ទះអញ្ចឹងយើងត្រូវតែមានដើម3គឺទី1ឫស្សីហើយនិងដើមទទឹមហើយដើមដូងហើយជ្រុងម្ខាងទៀតក៏ដូចគ្នាបងប្អូនផ្ទះម្ខាងទៀតក៏ដូចគ្នាដែរយើងត្រូវមាន3ដើមដូចគ្នាណាដើមមានដើមទទឹមដើមដូងហើយនិងដើមឫស្សីណាហើយខាងលើផ្ទះបងប្អូនខាងលើណានេះខាងលើខាងលើផ្ទះនេះជ្រុងបងប្អូនជ្រុងម្ខាងនៃផ្ទះហើយជ្រុងម្ខាងទៀតនៃផ្ទះដូចគ្នាបងប្អូនបាទអញ្ចឹងនៅខាងមុខផ្ទះយើងគឺមានដើម3ប្រភេទហ្នឹងទី1ដើមទទឹមដើមដូងហើយនិងដើមឫស្សីបងប្អូនអញ្ចឹងកាលណាយើងមានដើមទទឹមនៅមុខផ្ទះក៏ដូចជាមានឫស្សីនៅមុខផ្ទះដែរបងប្អូនណាឫស្សីហើយយើងអាចបញ្ជិះនៅអុកត្រុកចុងរៃនៅមុខផ្ទះបានទៀតនៅពេលយើងមានរាប់3ប្រភេទហ្នឹងហើយទី1គឺដើមទទឹមហ្នឹងគឺយើងអាចយកស្លឹកវាណានៅពេលយើងចេញពីផ្ទះអញ្ចឹងបងប្អូនអាចបេះស្លឹកពីស្លឹកដាក់តាមខ្លួនអញ្ចឹងធ្វើឲ្យការធ្វើដំណើរតាមផ្លូវហ្នឹងគឺមានក្តីសុខមានថាសុវត្ថិភាពអញ្ចឹងបងប្អូនអានេះគឺជាជំនឿអបិយជំនឿគឺយើងបិទបាំងនៅមានថាផ្លូវងងឹតបងប្អូនណាផ្លូវងងឹតអត់មានប៉ះពាល់យើងបានទេតែពេលយើងដាក់តាមខ្លួនអញ្ចឹងទៅពេលយើងធ្វើដំណើរទីឆ្ងាយគឺមានសុវត្ថិភាពល្អបាទអរគុណច្រើនសូមថាអ្នកអរគុណនឹងអាចយល់ដឹងបានច្រើនពាក់ព័ន្ធនឹងការរៀបហងសុយនៅខាងមុខផ្ទះអរគុណបាយបាយ